មើលពីក្រោយផ្លែតមិញស្មានតែ18បែរមុខចំបងប្អូន30ក្រាស់យកតែម្ដងនិយាយពីថាជឿជាក់ស្លាប់ហ្មងចាយម្នាក់ហ្នឹងណាគ្រាន់តែបានមកដល់ស្រុកភ្លាមគឺថាមកបដូរពណ៌សក់ឲ្យបងប្អូនមើលសក់ពីដំបូងរបស់ខ្ញុំគឺថាខ្លាឃ្លោកតែម្ដងក្រហមមួយកណាត់ខ្មៅមួយកណាត់ខានលាបឡើងជាងមួយឆ្នាំហើយរហូតដល់មួយឆ្នាំលាបម្ដងទៅពីរដងអីចឹងទៅប៉ុន្តែឥឡូវដូចអត់សូវអឺចង់ធ្វើចង់លាបអីចឹងទៅក៏ទុកអូសក្រាតាមដំណើរហ្មងទៅអញ្ចឹងមានអារម្មណ៍ថាអូយដូចចង់បដូរឲ្យវាពណ៌សុទ្ធសុទ្ធម្ដងអញ្ចឹងណាឥឡូវចាប់ផ្ដើមចេញដំណើរទៅឲ្យថតមកខ្លួនឯងទេលើម្ដងគឺថាមានមនុស្សច្រើនដែរសរសើរប្អូនខ្ញុំមែនតែនហ្មងប្អូនថ្លៃ2នាក់ជាងសាឡនទាំងពីរទៅខាងណាក៏បានដែរចែកគ្នាទៅអីចឹងទៅមកខាងនេះមកខាងនោះមួយយ៉ាងដែរហើយខ្ញុំមកដល់ភ្លាមគឺចាជាងកាប់ផ្ដើម highlight ពណ៌ឲ្យខ្ញុំហើយព្រោះខ្ញុំស្រឡាញ់ពណ៌ highlight ចង់បានច្រើនឆ្នូតប៉ុន្តែគាត់ថាកុំយកច្រើនពេកខាច់ខូចខាច់អីចឹងណានិយាយទៅខ្ញុំមិនមែននិយាយថាមិនទេសម្រាប់សក់ខ្ញុំមួយនេះខ្ញុំចង់បានពណ៌ផ្សែងបរិយបែបលក្ខណៈពណ៌ទឹកដោះគោបៃតងឬក៏រៀងមើលទៅពណ៌សសអីចឹងណាហើយខ្ញុំសួរជាងនៅភ្នំពេញក៏គេអត់សូវហ៊ានណែនាំឲ្យយើងលាបដែរគេខ្លាចខូចសក់ព្រោះលាបទៅដឹងតែឆេះសក់ផុយសក់អីចឹងណាអញ្ចឹងគេអត់សូវហ៊ានធានាយើងដែរគ្រាន់ថាបើយើងស្រឡាញ់ហើយក៏លាបទៅប៉ុន្តែគេមានទឹកថ្នាំអីផ្សេងទៀតតែតម្លៃក៏តាមនឹងដែរហើយខ្ញុំក៏សម្រេចចិត្តថាអត់លាបវិញទៅមកដល់ស្រុកគឺផ្លាស់ប្ដូរយកហ្មងនិយាយពីថាជាងគឺញាប់ដៃមែនតែនហើយឃើញអញ្ចឹងបងប្អូនគិតថាគាត់ធ្វើលឿនអីចឹងមែនទេណាខ្ញុំខាគុណ2បាត់ហើយពេលអញ្ចឹងទៅឃើញសកម្មភាពដូចលឿនលឿនអីចឹងទៅហើយសក់ខ្ញុំហ្នឹងគាត់និយាយថាសក់ហើមសក់ហើមហ្នឹងគឺថាគៀបមិនក៏ពិបាកដែរលក្ខណៈប៉ោងប៉ោងដូចពិបាកធ្វើហ្មងសូម្បីតែអ្នកមុំមុំធ្វើឲ្យគឺរៀងពិបាកហើយប្អូនខ្ញុំឃើញខ្ញុំមកលាបគឺថាមកថែមអីបន្តិចតួចដែរចឹងទៅពណ៌អឺលាបថ្នាំមួយចានជាមួយគ្នាប៉ុន្តែចេញមកខុសគ្នាដោយសារតែអាស្រ័យទៅតាមប្រភេទសក់ដែរហើយលាបនឹងចំណាយពេលប្រហែលជា2 3ម៉ោងដែរទាំងចាំភ្ញៀវអីទៀតទៅរៀងឃ្លានដែរអូល្ងាចឡើងអញ្ចឹងចាប់ផ្ដើមមករកបុកល្ហុងប្រហិតចៀនពងមាន់អាំងអីនៅក្បែរភូមិអីចឹងទៅនៅក្នុងបរិយមួយចិត្តផ្ទះនិយាយពីថាតំណងមែនតើបងប្អូនហើយហើយអាពេលញ៉ាំហ្នឹងក៏មិនបានថតដែរព្រោះដោយសារម្នាក់ម្នាក់រៀងឃ្លានដែរហើយខ្ញុំនេះវិញពងឲ្យពួក IT ថតរហូតដូចថាជឿជាក់ជឿជាក់ហ្មងណាកវីកវត្តកវីកវត្តពេញភូមិហ្នឹងឯងបងប្អូនអើយនិយាយមែនហ្មងប៉ុន្តែសក់ដែលខ្ញុំលាបនេះគឺបែបមើលទៅយើងធម្មជាតិមិនតាន់ឃើញពណ៌ក្រហមខ្លាំងឬក៏លឿងអីដូចជំនាន់មុនទេបែប highlight មួយឆ្នូតមួយឆ្នូតអីចឹងណាឃើញថារៀងស្រឡាញ់ដែរដោយសារតែយើងជាមនុស្សម្នាក់ដែលចូលចិត្តសក់លេងសក់ពណ៌ផងពេលចឹងមុំមុំយកសិនហើយគិតថាលើកក្រោយលាបពណ៌ដែលខ្លួនឯងស្រឡាញ់ហ្មងហ្មងគឺថាពណ៌ទឹកដោះគោបែកស្លែអីចឹងណាបងប្អូន bye bye.